យើងមកចូលបន្តទៀត អាល់ដេអ៊ីតដដែល ប៉ុន្តែប្លែកតែបន្តិចទេណា ប៉ុន្តែយើងរំលឹកឡើងវិញតិចមក ប្រសិនបើយើងស្គាល់ម៉ាស់ម៉ូលអាល់ដេអ៊ីត គេធ្វើម៉េច? ទី1 ស្គាល់ម៉ាស់ម៉ូលអាល់ដេអ៊ីតបូកម៉ាស់ម៉ូលទីរក N ស្គាល់ភាគរយ O ភាគរយ O វាស្មើនឹងម៉ាស់ម៉ូល O គុណ100ចែកម៉ាស់សរុប ស្គាល់ភាគរយធាតុទាំង3 M កាបូន ម៉ាស់ម៉ូលកាបូនលើភាគរយកាបូន ស្មើនឹង M ម៉ាស់ម៉ូលរបស់អ៊ីដ្រូសែនលើភាគរយអ៊ីដ្រូសែន ស្មើនឹងម៉ាស់ម៉ូលរបស់ O លើភាគរយ O។ ឥឡូវយើងចូលដល់ប្រភេទទី4 វាមិនប្លែកប្រហែលទេ យើងមើលនេះមួយមែនទេ? នេះលំហាត់កំណត់រូបមន្តម៉ូលេគុលអាល់ដេអ៊ីតដដែល ប៉ុន្តែស្គាល់អី? ស្គាល់ម៉ាស់ យល់មែនទេ? លើកមុនស្គាល់ភាគរយ ឥឡូវស្គាល់អី? ស្គាល់ម៉ាស់ ហើយលោកគ្រូឲ្យរហូតដល់5លំហាត់។ ទី1 ម៉ាស់កាបូនស្មើនឹង4ក្រាម អ៊ីដ្រូសែន0.666ក្រាម អុកស៊ីសែន5.333ក្រាម។ ទី2 ម៉ាស់កាបូនស្មើនឹង2.399ក្រាម អ៊ីដ្រូសែន0.399ក្រាម អុកស៊ីសែនស្មើ1.99ក្រាម599ក្រាម។ ទី3 ទី4ទី5ដែរទេ ចេះមួយចេះទាំងអស់ យល់ទេ? លំហាត់ទាំងអស់នេះចេះតែមួយគឺចេះទាំងអស់ យើងដឹងហើយ។ ប្រសិនបើគេប្រាប់ភាគរយម៉ាស់កាបូន ម៉ាស់ម៉ូលកាបូនលើភាគរយកាបូន ស្មើនឹងម៉ាស់ម៉ូលរបស់អ៊ីដ្រូសែនលើភាគរយអ៊ីដ្រូសែន ស្មើនឹងម៉ាស់ម៉ូលអុកស៊ីសែនលើភាគរយអុកស៊ីសែន ចាឥឡូវគេស្គាល់ម៉ាស់វិញម្ដង តើគេធ្វើដោយរបៀបណា? ឥឡូវមើលដូចគ្នា ចម្លើយកំណត់រូបមន្តម៉ូលេគុលអាល់ដេអ៊ីត ជាទូទៅយើងដឹងហើយ អាល់ដេអ៊ីតរូបមន្តម៉េច? CH H O ដែលមាន O ស្មើប៉ុន្មាន? ស្មើ1។ ប៉ុន្តែមួយទៀត ប្រសិនបើគេប្រាប់ម៉ាស់ម៉ូកាបូន បើសិនជាគេប្រាប់ម៉ាស់បែបហ្នឹង គេប្រើរូបមន្តអី? កែតែបន្តិចណា នេះម៉ាស់ម៉ូលរបស់កាបូនលើម៉ាស់កាបូន ស្មើនឹងម៉ាស់ម៉ូលរបស់អ៊ីដ្រូសែនលើម៉ាស់អ៊ីដ្រូសែន ស្មើនឹងម៉ាស់ម៉ូលអុកស៊ីសែនលើម៉ាស់អុកស៊ីសែន។ យើងឃើញថាម៉េច? បើសិនជាប្រាប់ភាគរយ អានេះដាក់ភាគរយ បើប្រាប់ម៉ាស់ អានេះដាក់ម៉ាស់ ទោះមិនតែប៉ុណ្្នឹងឯណា តែប៉ុណ្្នឹង។ បើកាក់ណៃប្រាប់ម៉ាស់ ចែកទាំងម៉ាស់ បើកាក់ណៃភាគរយ ចែកទាំងភាគរយ អញ្ចឹងយើងទូទៅហ្នឹងឯង CH ហើយក្រេចអូសាត់ យើងកន្លែងនេះយើងមិនជួតអី 12x ចុះម៉ាស់កាបូនប៉ុន្មាននេះ? លេខ1 4ក្រាម។ តាមមកទៀត ម៉ាស់របស់ហាស់ ម៉ាស់ម៉ូលហាស់មិន y ហើយម៉ាស់ m តូចវាប៉ុន្មាននេះ? 0.666ក្រាម ចំណែកអុកស៊ីសែនគឺ16 ហើយម៉ាស់វាប៉ុន្មាននេះ? 5.333។ អញ្ចឹងដែររក x មកតាម x តាមណា 12x លើ4 ស្មើនឹង16លើ5.333 អញ្ចឹងនាំ x ស្មើ4គុណនឹង16ចែក12គុណ5 5.333 ប្រហែល1 វាមិនមែនលេខគត់ទេ ប៉ុន្តែប្រហែល1 ចុះរកអីម្ដង? រក y អញ្ចឹង y មិនដែរហ្នឹង y លើប៉ុន្មាននោះ? 0.666ស្មើ16លើ5.333 y ស្មើនឹងអី? 0.666គុណ16ចែកនឹង5.333 ប្រហែល2 លេខនេះអត់ដាច់ទេណា ប៉ុន្តែយើងយកប្រហែល2 ដូចនេះអាល់ដេអ៊ីត យើងមើលទៀតហើយ តាអូចាំបាច់រកអត់? អូមិនបាច់រកទេ ហេតុអី? អូស្មើ1ចំពោះអាល់ដេអ៊ីតឆ្អែត ពេលនោះយើងទាញបានភ្លាម រូបមន្តអាល់ដេអ៊ីតគឺអី? C2 CH2O ឬក៏យើងអាចថា H CHO ដែលដាក់ឈ្មោះថាម៉េច? មេតាណាល់។ អឺជំរឿលំហាត់នេះតើវាប្លែកត្រង់ណា? អត់ប្លែកហ្មងទេ គ្រាន់ថាពេលណាប្រាប់ម៉ាស់គេប្រើរូបមន្តអី ពេលណាប្រាប់ភាគរយគេប្រើរូបមន្តអី ហើយវាខុសគ្នាតែបន្តិចទេ ឃើញនៅ? អញ្ចឹងហើយដើម្បីយើងឲ្យយល់ឲ្យច្បាស់ យើងត្រូវចំណាំខ្លួនឯង។ ជាទូទៅបើរូបមន្ត CH O ចំពោះ aldehyde ស្គាល់ម៉ាស់រូបមន្តម៉េច? ម៉ាស់ម៉ូលកាបូនលើភាគរយកាបូន ស្មើនឹងម៉ាស់ម៉ូលអ៊ីដ្រូសែនលើភាគរយអ៊ីដ្រូសែន ស្មើនឹងម៉ាស់ម៉ូលអុកស៊ីសែនលើភាគរយអុកស៊ីសែន។ អាហ្នឹងករណីស្គាល់អីនេះ? ស្គាល់ភាគរយ។ ចុះបើស្គាល់ម៉ាស់ ម៉ាស់ម៉ូលកាបូនលើ m តូចកាបូន វាស្មើនឹងម៉ាស់អ៊ីដ្រូសែនលើ m តូចអ៊ីដ្រូសែន ស្មើនឹងម៉ាស់ម៉ូលអុកស៊ីសែនលើ m តូចអុកស៊ីស៊ីសែន។ ហើយយើងឃើញណា តើពេលណាយើងប្រើរូបមន្តនេះ ពេលណាយើងប្រើរូបមន្តនេះ ច្បាស់នៅ ស្គាល់ភាគរយគេប្រើបែបនេះ បើស្គាល់ម៉ាស់គេប្រើបែបនេះ តែប៉ុណ្្នឹងឯង។ ប៉ុន្តែគាត់តែចេះ កាលណាគេប្រាប់ម៉ាស់មិនសូវជួបច្រើនដូចគេប្រាប់ភាគរយទៅនេះ ភាគច្រើនគេប្រាប់ភាគរយច្រើនជាងប្រាប់ម៉ាស់ ប៉ុន្តែទោះបីជាតិចក៏ដោយ ក៏យើងត្រូវស្គាល់ដែរ ប៉ុណ្ណឹង។ តដល់ហ្នឹងនិយាយខ្លីមួយម៉ាត់ ឲ្យតែយើងចេះកណនា អឺគេស្គាល់ភាគរយយើងចេះកណនីម៉ាស់ក៏យើងកណនីទេតែមួយណាតោះណាហើយយើងមានលំហាត់រហូតដល់5អឺចេះមួយគឺចេះទាំងអស់អញ្ចឹងសល់ប្រហែលទៀតធ្វើខ្លួនឯងមកហើយគ្រូអាចកែឲ្យមួយទៀតក៏ប៉ុន្តែមិនតាន់កែទេឥឡូវហ្នឹងចាំវីដេអូក្រោយគ្រូកែមួយទៀតអញ្ចឹងហើយសល់ប្រហែលយកហាត់មកស្ទាត់ទេតានេះអរគុណ។